ួរដល់លោកអ្នកបងប្អូនទាំងអស់ជាទីស្រឡាញ់ក្នុងប្រគុណព្រះម្ចាស់អរគុណព្រះអង្គណាស់ដែលព្រះអង្គប្រទានអភិជាអភ័យឯកសិទ្ធិឲ្យខ្ញុំបាននាំយកព្រះបន្ទូលព្រះអង្គមកចែកចាយដល់លោកអ្នកបងប្អូននៅថ្ងៃនេះហើយអរគុណព្រះអង្គដែលព្រះអង្គបានដឹកនាំឲ្យខ្ញុំបានត្រឡប់មកវិញដោយសុខសាន្តហើយអរគុណដល់បងប្អូនដែលបានអធិដ្ឋានសម្រាប់ដំណើរយើងខ្ញុំដែលបានធ្វើដំណើរទៅវ៉ាកងនៅប្រទេសខ្មែរក្នុងរយៈពេល3អាទិត្យហើយអរគុណទ្រង់មែនទែនទាំងកម្លាំងទាំងសុខភាពព្រះអង្គចែកតែប្រទានឲ្យប៉ុន្តែស្រុកយើងរដូវនេះបងប្អូនតាមថាជារដូវត្រជាក់មែនទេប៉ុន្តែអត់ត្រជាក់ទេនៅស្រុកខ្មែរក្តៅណាស់ខ្ញុំអត់ដឹងថាបងប្អូនទៅខែ3ខែ4ក្តៅប៉ុណ្ណាទេប៉ុន្តែខែនេះខែត្រជាក់ហើយនៅតែក្តៅបាទអរគុណព្រះអង្គហើយយើងឃើញថានៅប្រទេសខ្មែរគេចាប់ដើមធ្វើពិធីបុណ្យគ្រីស្ទប៉ាសចាប់តាំងពីមានអ្នកខ្លះធ្វើតាំងពីថ្ងៃទី1តើដូច្នេះមកក្នុងខែ12នេះពេញទាំងអស់គេធ្វើបុណ្យគ្រីស្ទប៉ាសហើយនៅតាមកន្លែងផ្សារទំនើបទំនើបដែលគេលក់អីវ៉ាន់នៅទីនោះគេតាំងរូបគេតាំងសម្រាប់ណូអែលហើយលក់របស់របរសម្រាប់ណូអែលហើយអរគុណព្រះអង្គមែនទែនហើយយើងនៅទីនេះយើងមិនតាត់ដល់ពេលណូអែលដល់ឡើយប៉ុន្តែឥឡូវនេះខ្ញុំនៅថ្ងៃនេះខ្ញុំនាំយកព្រះបន្ទូលព្រះអង្គនៅក្នុងគម្ពីរយូហានបងប្អូនមើលជាមួយខ្ញុំនៅក្នុងគម្ពីរយូហានជំពូក3ខ30ជាប្រធានបទដែលខ្ញុំនាំយកមកនៅក្នុងខ30មួយឯងខ្ញុំអានម្ដងទៀតឲ្យបងប្អូនស្ដាប់នៅក្នុងខ30ប្រាប់ថាត្រូវឲ្យព្រះអង្គនោះបានចម្រើនឡើងហើយខ្ញុំត្រូវថយវិញចុះបងប្អូនប្រធានបទនៅថ្ងៃនេះគោលដៅធំរបស់លោកយូហានគោលដៅដ៏ធំរបស់លោកយូហានបងប្អូនដឹងហើយថាកំណើតយូហានជាអភូតហេតុមួយដែលទេវតាបានប្រាប់ដល់សាករីបងប្អូនដឹងហើយថាសាករីហើយនិងអេលីសាបេតគាត់មានវ័យចាស់ហើយគាត់អត់មានកូនទេគាត់អធិដ្ឋានសូមព្រះអង្គប្រទានឲ្យគាត់មានកូនហើយព្រះអង្គបានប្រទានឲ្យគាត់មានកូនមួយគាត់ដាក់ឈ្មោះថាយូហានហើយសាករីបានទទួលការបើកសម្ដែងហើយទាយពីយូហានថាគាត់ជាហោរានៃព្រះដ៏ពូបំផុតហើយជាអ្នកដែលរៀបចំផ្លូវថ្វាយព្រះអង្គម្ចាស់ជាអ្នកប្រកាសដំណឹងល្អពីសេចក្តីសង្គ្រោះហើយគោលដៅរបស់ផងលោកយូហានគឺត្រូវឲ្យព្រះគ្រីស្ទបានចម្រើនឡើងហើយគាត់ត្រូវថយចុះថយវិញចុះនេះជាគោលដៅដ៏ធំសម្រាប់ជីវិតរបស់ផងយូហានបងប្អូនដឹងហើយថាលោកយូហានបាបទីគាត់ចាប់ផ្ដើមភ្លាមគាត់ពេលដែលគាត់បានចាប់ផ្ដើមប្រកាសដំណឹងល្អមុនដំបូងគឺគាត់ចេញមកពីទីរហោឋានមែនទេហើយគាត់ស្លៀកសម្លៀកបំពាក់ដោយខ្សែក្រវ៉ាត់ស្បែកនៅជើងកែងហើយគាត់ញ៉ាំកដូបហើយនឹងទឹកខ្មុំហើយគាត់បានចាប់ផ្ដើមប្រកាសប្រាប់ថាចូលប្រាយចិត្តត្បិតនគរឋានសួគ៌ចិត្តមកដល់ហើយបងប្អូននឹកចាំទេពេលយើងពេលដល់ចំណាំខ្ញុំនៅប្រទេសខ្មែរពេលណាសម្ដេចយាងទៅទីណាសម្ដេចសៀនុយាងទៅទីណាភូមិស្រុកណាគេមានអ្នកមករៀបចំជាមុនមែនទេគេបានមករៀបចំតាំងពីផ្លូវថ្នល់តាំងពីភូមិតាំងពីគេរៀបចំទីកន្លែងសម្រាប់ដែលស្ដេចយាងទៅ
ហើយទៅទីនោះហើយទីកន្លែងនោះត្រូវតែរៀបចំហើយស្រេចជាមុននេះដូចគ្នានឹងលោកយូហានគាត់ជាអ្នកដែលប្រកាសប្រាប់ពីដំណើរស្ដេចលើអស់ទាំងស្ដេចព្រមនឹងយាងមកផែនដីហើយព្រមនឹងយាងមកគង់ជាមួយនឹងរះរបស់ផងព្រះអង្គដូច្នេះហើយបានជាលោកយូហានបានប្រកាសប្រាប់គេប្រកាសប្រាប់គេហើយគាត់មានសិស្សជាច្រើនដែលដើរតាមគាត់ដែលរៀនជាមួយនឹងគាត់ហើយគាត់លោកយូហានក៏បំណងគាត់គឺគាត់មកដើម្បីធ្វើពិធីបន់ជ្រមុជទឹកឲ្យបណ្ដាជនពិធីបន់ជ្រមុជទឹកខាងឯកាប្រែចិត្តមានន័យថាគេកំពុងតែដើរក្នុងអំពើបាបធ្វើបាបគេងាកបែរមករកព្រះវិញមានន័យថាគេសម្រេចចិត្តនឹងងាកបែរចេញពីអំពើបាបមករកព្រះគេលន់តួអំពើបាបរបស់ផងគេរងចាំទទួលព្រះគ្រីស្ទដែលទ្រង់នឹងយាងមកដូច្នេះបានជាយើងនៅទីនេះខ្ញុំនាំនៅចំណុច3យ៉ាងអំពីគោលដៅដ៏ធំរបស់លោកយូហានទី1គោលដៅទី1របស់ផងលោកយូហានគឺត្រូវតាមព្រះបន្ទូលរបស់ផងព្រះហើយគោលដៅទី2របស់លោកយូហានសំអាងទៅលើព្រះគ្រីស្ទទ្រង់ជាព្រះហើយគោលដៅទី3របស់ផងលោកយូហានជាការប្រសើរបំផុតសម្រាប់អ្នកដែលដើរតាមគាត់យើងឃើញថាគោលដៅសំខាន់អរគុណព្រះអង្គមុនពេលដែលយើងទទួលព្រះបន្ទូលសូមឲ្យបងប្អូនបានអធិដ្ឋានងើបឈរឡើងអធិដ្ឋានជាមួយខ្ញុំបន្តិចព្រះម្ចាស់ជាព្រះនៃកូនព្រះអង្គឲ្យកូនចូលមកចំពោះព្រះអង្គកូនសូមយាងវត្តមានព្រះអង្គគង់កណ្ដាលចំណោមទូបង្គំយើងខ្ញុំហើយសូមព្រះវិញ្ញាណព្រះអង្គទ្រង់បានរេរាសូមព្រះអង្គទ្រង់បានបើកចិត្តបើកគំនិតបើកសតិស្មារតីទូបង្គំយើងខ្ញុំឲ្យយល់សេចក្តីអស្ចារ្យក្នុងព្រះបន្ទូលរបស់ផងព្រះអង្គសូមឲ្យព្រះបន្ទូលរបស់ផងព្រះអង្គបានផ្លាស់ប្រែបានកែប្រែចិត្តគំនិតទូបង្គំយើងខ្ញុំឲ្យទូបង្គំយើងខ្ញុំបានរស់នៅក្នុងជីវិតបែបថ្មីដែលព្រះអង្គទ្រង់សព្ទាទេហើយសូមព្រះអង្គគង់នៅជាមួយទូបង្គំដែលជាអ្នកបម្រើព្រះអង្គសូមឲ្យពាក្យសម្ដីនិងការរំពឹងគិតក្នុងចិត្តទូបង្គំបានជាទីកប់គួរហើយជាទីលើកសរសើរដំកើងដល់ព្រះនាមព្រះអង្គដ៏គួរបំផុតសូមព្រះអង្គទ្រង់បានមានបន្ទូលមកកាន់ទូបង្គំយើងខ្ញុំម្នាក់ម្នាក់បាទទូបង្គំយើងខ្ញុំប្រងព្រៀបនឹងទទួលព្រះបន្ទូលព្រះអង្គនៅវេលារសៀលនេះទូបង្គំទូសូមថ្វាយពេលវេលាដែលកូននឹងពិចារណាព្រះបន្ទូលព្រះអង្គជាមួយគ្នានេះដែលនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនសូមអញ្ជើញចូលចង់អរគុណព្រះអង្គបាទយើងមើលដល់ទីនេះគោលដៅដ៏ធំរបស់ផងលោកយូហានត្រូវឲ្យព្រះគ្រីស្ទចម្រើនធំឡើងហើយគាត់ត្រូវថយចុះវិញអរគុណព្រះអង្គគោលដៅរបស់ផងលោករបស់ផងលោកយូហានត្រូវតាមព្រះបន្ទូលរបស់ផងព្រះបើបងប្អូនមើលនៅក្នុងព្រះគម្ពីរលោកយូហានបាបទីសគឺជាសម្លេងមួយកំពុងតែស្រែកប្រាប់នៅក្នុងទីរហោឋានជាសម្លេងគាត់ជាសម្លេងមួយដែលស្រែកប្រាប់នៅក្នុងទីរហោឋានបើបងប្អូនមើលយូហាននៅក្នុងអេសាយជំពូក40ខ3ដល់ខ5បានប្រាប់ឲ្យយើងបានដឹងនៅ40ខ3ដល់ខ5ថាមានឮសម្លេងមួយកំពុងតែស្រែកនៅទីរហោឋានថាចូលរៀបចំផ្លូវសម្រាប់ទទួលព្រះយេហូវ៉ាចូលធ្វើឲ្យមានផ្នល់រៀបស្មើនៅទីស្ងាត់ថ្វាយព្រះនៃយើងរាល់គ្នាចុះបងប្អូនមើលនេះសម្លេងនៅទីនេះគឺមានន័យថារៀបចំផ្លូវ
ទទួលព្រះយេហូវ៉ាព្រះយេហូវ៉ាទ្រង់នឹងយាងមកគង់ជាមួយនឹងរាសរបស់ផងព្រះអង្គហើយចាំឲ្យបានជាគម្ពីរបានប្រាប់ថាចូលធ្វើឲ្យមានថ្នល់រៀបស្មើនៅទីស្ងាត់ថ្វាយព្រះនៃយើងរាល់គ្នាចុះបងប្អូនមើលនៅទីនេះមើលចូលធ្វើឲ្យមានថ្នល់រៀបស្មើនៅទីស្ងាត់ផ្លូវយ៉ាងម៉េចបានយើងមើលនៅទីនេះចូលរៀបចំផ្លូវផ្លូវអីទៅសម្រាប់ទទួលព្រះផ្លូវចិត្តមែនទេផ្លូវចិត្តរៀបចំចិត្តដើម្បីទទួលព្រះអង្គពីព្រោះនៅទីនេះផ្លូវនៅទីនេះរៀបស្មើនៅទីស្ងាត់មានន័យថានៅក្នុងដែរនៅក្នុងចិត្តរបស់ផងយើងបងប្អូនរៀបចំឲ្យមានថ្នល់រៀបស្មើនៅទីស្ងាត់មានន័យថាទោះបើថ្នល់ផ្លូវនឹងវាខ្ពស់ត្រូវតែធ្វើឲ្យវាអីវាទាបមែនទេហើយបើផ្លូវនឹងវាទាបត្រូវតែលើកអីឲ្យខ្ពស់ឡើងដូច្នេះយើងឃើញថានៅក្នុងគម្ពីរបានប្រាប់ថែមទៀតថាឯគ្រប់ទាំងច្រកភ្នំនោះនឹងត្រូវលើកឡើងបងប្អូនច្រកភ្នំយើងធ្លាប់ដឹងហើយអំពីច្រកភ្នំតើចិត្តយ៉ាងណាដែលដូចជានៅជ្រលងភ្នំចិត្តដែលមនុស្សដែលទាបមនុស្សដែលត្រូវគេមើលងាយមនុស្សដែលត្រូវគេអីមនុស្សទាបមនុស្សកំសោយមនុស្សដែលលោកកៃដូចគេសង្គមគេមិនរាប់អានទៀតប៉ុន្តែបងប្អូនព្រះអង្គទ្រង់ឲ្យយើងរៀបចំចិត្តពីព្រោះពេលដែលព្រះគ្រីស្ទទ្រង់យាងមកព្រះអង្គទ្រង់ជាអ្នកដែលលើកអ្នកនោះឡើងអ្នកណាដែលព្រមមិនទៀបព្រះអង្គនឹងលើកឡើងមែនទេអ្នកដែលទៀបនោះព្រះអង្គនឹងលើកអ្នកដែលទៀបថោកឡើងហើយមើលតាមទៀតបើយើងមើលនៅទីនេះហើយគ្រប់ទាំងភ្នំធំតូចនឹងត្រូវពង្រាបតើមនុស្សយ៉ាងណាមានចិត្តយ៉ាងណាដូចជាភ្នំធំហើយភ្នំតូចមនុស្សដែលលើកខ្លួនទោះបើលើកខ្លួនអ្នកខ្លះលើកខ្លាំងមែនទែនដូចជាភ្នំពួតពេលណាដែលព្រះយេស៊ូវមកគង់នៅក្នុងជីវិតរបស់ផងយើងប្រាំនឹងធ្វើអីប្រាំប្រងនឹងមិនទៀតមិនទៀតនឹងចុះមែនទេមិនទៀតនឹងចុះឲ្យទៅកន្លែងស្មើអ្នកដែលទៀតប្រងលើកឲ្យមកអាកន្លែងស្មើដីស្មើមែនទេអ្នកដែលគោះក៏ទម្លាក់មកឲ្យដល់កលាញ់ស្មើចឹងបានជាពេលដែលយើងទទួលជឿព្រះយេស៊ូវគ្រីស្ទយើងពីមុនធ្លាប់ថប់ផ្លប់អួតអាងគួរគួរយ៉ាងណាក៏ដោយយើងមកនៅយ៉ាងម៉េចទៀតទៀតចាំនេះអ្នកដែលពូកែធ្វើគឺជាព្រះអង្គម្ចាស់នៃយើងមិនមែនយើងខ្លួនយើងថាខ្ញុំមិនទៀតចិត្តខ្ញុំអត់ទេចិត្តយើងបើគ្មានព្រះគ្រីស្ទនៅក្នុងជីវិតយ៉ាងម៉េចអត់ទៀតទេដូចតែតតព្រះអង្គគង់នៅជាមួយហើយដល់ខខាងក្រោមបានប្រាប់ថានៅកន្លែងណាដែលកលិចកលុកនោះត្រូវធ្វើឲ្យស្មើបងប្អូននៅក្នុងចិត្តយើងវិវេកលិចកលុកម្នេះគេគប់ប្រងធ្វើអីស្មើឲ្យស្មើឲ្យស្មើហើយនៅក្នុងខនេះប្រាប់ថាហើយកន្លែងណាដែលរដឹករដប់ត្រូវធ្វើឲ្យរៀបចំធ្វើឲ្យត្រូវរៀបទាំងអស់រដឹករដប់ហើយនោះសរីល្អនៃព្រះយេហូវ៉ានឹងសម្ដែងមកគ្រប់ទាំងមនុស្សទាំងឡាយនឹងបានឃើញនឹងបានឃើញព្រមគ្នាត្បិតព្រះយេហូវ៉ាត្បិតព្រះអស់នៃព្រះយេហូវ៉ាបានមានបន្ទូលហើយបងប្អូនមើលនៅទីនេះសេរីល្អនៃព្រះយេហូវ៉ានឹងសម្ដែងមកឲ្យគ្រប់មនុស្សទាំងឡាយបានឃើញព្រមគ្នាអស់អ្នកណាដែលបន្ទាបខ្លួនមែនទេតើបងអ្នកដែលធ្លាប់តម្កើងក្តោចក្រក់ព្រមបន្ទាបយើងឃើញថាព្រះអង្គនឹងបង្ហាញ
សេរីល្អរបស់ផងព្រះអង្គឲ្យឃើញគ្រប់គ្នាការរៀបចំចិត្តមនុស្សគឺដើម្បីនឹងទទួលព្រះអង្គម្ចាស់ដែលត្រូវយាងមកព្រះគ្រីស្ទដែលត្រូវប្រសូតមកមែនទេព្រះអង្គនឹងកើតប្រាក់ព្រះទ្រង់ត្រឡប់ជាអីមនុស្សមិនដើរកំណើព្រះយេស៊ូវនោះជាពេលដែលព្រះអង្គយាងមកគង់នៅជាមួយរាជទ្រង់ពេលដែលព្រះអង្គទ្រង់យាងមកដើម្បីជួយសង្គ្រោះរាជទ្រង់ឲ្យរួចពីអីអំពើបាបដើមកំណើរបស់ផងព្រះគ្រីស្ទមុនមានទីមេផាត់ដៃមានព្រះអង្គហើយមែនទេគ្រប់របស់ទាំងអស់កើតឡើងដោយសារទ្រង់មានរបស់ណាមួយកើតក្រៅពីទ្រង់ទេប៉ុន្តែពេលដែលព្រះអង្គយាងមកដើម្បីប្រសូតជាមនុស្សព្រះអង្គទើបតែនឹងមក2000ឆ្នាំជាងប៉ុណ្ណោះមែនទេប៉ុន្តែកុំច្រឡំថានោះជាដើមកំណើតព្រះអង្គអត់ទេមុនផ្ទៃមេឃផែនដីមានព្រះអង្គរួចទៅហើយប៉ុន្តែព្រះអង្គកើតជាមនុស្សដូចយើងព្រះអង្គទើបតែនឹងយាងមកព្រះអង្គមកគោបំណងដើម្បីសគត់ជំនួសបាបយើងប៉ុន្តែ3ថ្ងៃព្រះអង្គអីរស់ឡើងវិញដល់ហើយព្រះអង្គគង់នៅសពថ្ងៃប្រជញ្ញព្រះអង្គពីអស់កាលដល់អស់កាលអរគុណព្រះអង្គដូច្នេះហើយបានជាយើងឃើញលោកយូហានគាត់បានប្រកាសប្រាប់គេឲ្យរៀបចំចិត្តទទួលព្រះដែលត្រូវយាងមកហើយគាត់បានប្រាប់គេឲ្យងាកបែរចេញពីផ្លូវបាបមែនទេអញ្ចឹងបានគាត់ថាអ្នកណាដែលធ្លាប់លួចឲ្យឆប់អីលួចតើមែនទេអ្នកណាដែលមានអាវពីរចែកឲ្យអីមួយដល់គេផងហើយឲ្យស្គប់ចិត្តតែនឹងអីប្រាក់ខែរបស់ផងទៀតតែប៉ុណ្ណោះនោះគាត់បានប្រកាសប្រាប់យ៉ាងដូច្នោះហើយគាត់បានប្រាប់ពីសេរីល្អនៃព្រះដែលនឹងសម្ដែងឲ្យមនុស្សទាំងអស់ឃើញនៅក្នុងគម្ពីរយូហានជំពូកអត់ទោសលូកាជំពូក3ខ6 3ខ4ដល់ខ6បាននិយាយដដែលថាឲ្យរៀបចំផ្លូវទទួលព្រះម្ចាស់ចូលតម្រង់ផ្លូវតូចថ្វាយទ្រង់ចុះនោះគ្រប់ទាំងមនុស្សនឹងឃើញសេចក្តីសង្គ្រោះរបស់ព្រះមិនថាឃើញសេរីល្អរបស់ផងព្រះប៉ុន្តែគម្ពីរលូកាជំពូក3ខ6ថាឃើញសេចក្តីសង្គ្រោះរបស់ផងព្រះកាលណាអ្នកណាព្រមមិនទៀបចិត្តងាកបែរចេញព្រមចង់ងាកបែរចេញពីអំពើបាបព្រះនឹងឲ្យឃើញអីសេចក្តីសង្គ្រោះរបស់ផងព្រះឲ្យបានជួបនឹងព្រះយេស៊ូវអរគុណព្រះអង្គហើយនៅក្នុងគម្ពីរយូហានជំពូក1ខ14បងប្អូនក៏នឹកចាំដែរថានៅក្នុងខនោះបានប្រាប់ឲ្យយើងបានដឹងយ៉ាងដូចនេះនៅក្នុងខយូហានជំពូក1ខ14ព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមហើយស្នាក់នៅជាមួយយើងរាល់គ្នាយើងរាល់គ្នាបានឃើញសេរីល្អទ្រង់គឺជាសេរីល្អនៃព្រះជបុត្រាតែមួយដែលមកពីព្រះបិតាមានពេញដោយព្រះគុណនិងសេចក្តីបាទបងប្អូនឃើញទេនឹងឃើញសេរីល្អនៃព្រះអ្នកណាទៅជាសេរីល្អនៃព្រះក៏ពីប្រាប់ថាគឺជាសេរីល្អនៃព្រះជបុត្រាតែមួយព្រះយេស៊ូវនោះឯងដែលមកអំពីព្រះព្រះមានពេញដោយព្រះគុណហើយនិងសេចក្តីពេញបងប្អូនបើយើងមើលសេរីល្អនៃព្រះនឹងសម្ដែងមកឲ្យគ្រប់មនុស្សទាំងអស់ឃើញសេចក្តីសង្គ្រោះរបស់ផងព្រះបងប្អូននឹកចាំពីនៅចំណានស្ដេចស្ដេចសេរូសទេពេលដែលអ៊ីស្រាអែលនាំទេទៅបាប៊ីឡូនហើយពេលនោះព្រះអង្គទ្រង់សន្យាទំនាយទាយហោរាយេរេមៀក៏បានប្រាប់ពីទំនាយនោះតែដូច្នេះយើងឃើញថាហោរាក៏បានទាយប្រាប់ឲ្យបានដឹងហើយនៅក្នុងគម្ពីរយេរេមៀក៏បានប្រាប់
ហើយគម្ពីរអេសាយក៏បានប្រាប់អេសាយជំពូក35ក៏បានប្រាប់ឲ្យយើងបានដឹងថាសេចក្តីសង្គ្រោះរបស់ផងជនជាតិព្រះអង្គដានៀលទេទៅបាប៊ីឡូនទៅស្រុកអាសឺនោះគឺនឹងតាមរយៈស្ដេចមួយឈ្មោះស្ដេចសឺរុសពេលដែលព្រះអង្គទ្រង់តាំងសឺរុសឲ្យធ្វើជាស្ដេចស្រុកមេឌីពើស៊ីហើយព្រះអង្គនឹងអនុញ្ញាតឲ្យស្ដេចនោះអនុញ្ញាតឲ្យរាជព្រះអង្គត្រឡប់មកស្រុកវិញមកប្រទេសគេវិញសង់ប្រទេសគេសង់ទីក្រុងគេឡើងវិញហើយអនុឯងដូចជាសេចក្តីសង្គ្រោះផ្នែកខាងឯងផ្នែកខាងសាច់ឈាមខាងរូបកាយដែលគេនិរទេសទៅគេទៅជាឆ្លើយរបស់ជនជាតិដទៃប៉ុន្តែឥឡូវគេបានរួចខ្លួនគេមានសិទ្ធិសេរីគេត្រឡប់មកស្រុកវិញតាមរយៈស្ដេចមួយឈ្មោះសឺរុសប៉ុន្តែបងប្អូននោះគ្រាន់តែជានិមិត្តរូបទេប៉ុន្តែតាមរយៈព្រះគ្រីស្ទយេស៊ូវតាមរយៈព្រះយេស៊ូវគ្រីស្ទព្រះអង្គជួយសង្គ្រោះមនុស្សទាំងអស់ប៉ុន្តែខាងផ្នែកអីពលិទ្ធវិញ្ញាណមែនទេអនណាដែលទទួលជឿដល់ពលាព្រះអង្គព្រះអង្គប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះអនណាដែលទទួលជឿដល់ព្រះអង្គបានមានសិទ្ធិសេរីភាពរួចពីអំពើបាបរួចពីអំណាចអរសតាំងរួចពីសេចក្តីស្លាប់រួចពីការបោះទៅក្នុងបានផ្លើងព្រះជួយសង្គ្រោះមនុស្សទាំងអស់ដែលព្រមប្រែចិត្តទទួលជឿដល់ព្រះគ្រីស្ទយេស៊ូវពីព្រោះយើងឃើញថាព្រះទ្រង់ប្រទានព្រះយេស៊ូវមកដើម្បីធ្វើជាព្រះអង្គសង្គ្រោះនៃមនុស្សលោកគ្រប់ជាតិគ្រប់សាសន៍រួមទាំងជនជាតិខ្មែរដែរមែនទេអរគុណព្រះអង្គដូច្នេះយើងឃើញថាស្រីល្អនៃព្រះនឹងសម្ដែងមកឲ្យមនុស្សទាំងអស់បានឃើញសេចក្តីសង្គ្រោះរបស់ផងព្រះតាមរយៈព្រះយេស៊ូវគ្រីស្ទដូចជាតាមរយៈស្ដេចសឺរុសដែរគម្ពីរប្រាប់ព្រះហៅស្ដេចសឺរុសថាជាអ្នកបម្រើព្រះអង្គព្រះហៅព្រះយេស៊ូវថាជាអេអ្នកបម្រើព្រះអង្គនោះអ្នកនោះដែលសឺរុសព្រះអង្គជួយសង្គ្រោះឲ្យរួចពីកណ្ដាប់ដៃខ្មាំងសត្រូវបានព្រះយេស៊ូវជួយយើងឲ្យរួចពីអំណាចនៃសេចក្តីស្លាប់រួចពីខ្មាំងសត្រូវរបស់ផងយើងគឺជាអរសតាំងដែរមែនទេអរគុណព្រះអង្គដូច្នេះហើយព្រះយេស៊ូវគឺជាព្រះបន្ទូលព្រះបន្ទូលគម្ពីរប្រាប់ថាព្រះបន្ទូលបានត្រឡប់ជាអីសាច់ឈាមព្រះបន្ទូលគឺជាពាក្យពាក្យណាណាពាក្យរបស់ផងព្រះពាក្យនោះឯងបានត្រឡប់ជាសាច់ឈាមព្រះបន្ទូលបានត្រឡប់ជាសាច់ឈាមសំឡេងបានឮដោយជាលោកយូហានសំឡេងដែលគាត់ប្រកាសបានលឺហើយបានត្រូវអីក៏ត្រូវបាត់ទៅប៉ុន្តែពាក្យឬក៏ព្រះបន្ទូលរបស់ផងព្រះជាប់នៅមែនទេជាប់នៅនៅក្នុងគម្ពីរបានប្រាប់នៅក្នុងគម្ពីរនៅក្នុងគម្ពីរបានប្រាប់នៅម៉ាថាយជំពូក24ខ35បានប្រាប់ថាផ្ទៃមេឃនិងផែនដីនឹងត្រូវកន្លងបាត់ទៅតែពាក្យខ្ញុំពាក្យរបស់ផងព្រះយេស៊ូវមិនដែលបាត់ឡើយបងប្អូនព្រះបន្ទូលប្រាប់អត់បាត់ពាក្យយូហានជាសំឡេងមួយប៉ុន្តែសំឡេងរបស់ផងគាត់នឹងត្រូវអីឮហើយក៏បាត់ទៅប៉ុន្តែព្រះបន្ទូលប្រាប់អត់បាត់ទេទោះបើផ្ទៃមេឃផែនដីក៏ឡប់បាត់ទៅព្រះបន្ទូលដែលប្រាប់សន្យានឹងត្រូវសម្រេចគ្រប់ទាំងអស់អរគុណព្រះអង្គហើយបើយើងមើលទៀតបានប្រាប់ឲ្យយើងបានដឹងថាយូហានបានមកដើម្បីធ្វើបន្ទាល់ពីព្រះយេស៊ូវដ៏ជាពន្លឺនៃលោក
កែលោកយូហានបាបទីគាត់មិនមែនជាពន្លឺទេពន្លឺដល់ពេជ្រគឺជាអ្នកណាគឺជាព្រះយេស៊ូវដែលព្រះអង្គទ្រង់បានយាងមកព្រះយេស៊ូវទ្រង់បានយាងមកព្រះអង្គទ្រង់ជាពន្លឺនៃលោកីហើយលោកយូហានធ្វើបន្ទាល់ពីពន្លឺហើយអរគុណព្រះអង្គមែនទែនបើយើងមើលនៅទីនេះលោកយូហានលោកកូនដៅរបស់ផងលោកយូហានត្រូវតាមព្រះបន្ទូលរបស់ផងព្រះដែលបានទាយទុកចំណុចទី2កូនដៅរបស់លោកយូហានសំអាងទៅលើព្រះគ្រីស្ទជាព្រះលោកយូហានបានធ្វើបន្ទាល់ថាព្រះយេស៊ូវគង់នៅមុនគាត់បងប្អូនមើលអ្នកណាកើតមុនយូហានហើយនឹងព្រះយេស៊ូវយូហានកើតមុន6ខែមែនទេប៉ុន្តែហេតុអ្វីបានជាគាត់បានធ្វើបន្ទាល់ថាព្រះយេស៊ូវគង់នៅជាមួយនឹងគង់នៅមុនគាត់គាត់ដឹងថាព្រះយេស៊ូវជាអ្នកណាជាព្រះដែលយាងមកប្រសូតជាមនុស្សអញ្ចឹងហើយបានជាគាត់បានធ្វើបន្ទាល់នៅក្នុងយូហានជំពូក1ខ15ខ17ហើយខ18គាត់បានប្រាប់ថាអាយូហានបានធ្វើបន្ទាល់ពីទ្រង់ដោយបន្ទើដោយបន្លឺឧទានឡើងថាគឺពីព្រះអង្គនេះហើយដែលខ្ញុំប្រាប់ថាព្រះអង្គដែលយាងមកក្រោយខ្ញុំទ្រង់ត្រឡប់ជាមុនខ្ញុំវិញអត្បិតបណ្ដាក្រិតវិន័យទាំងប៉ុន្មានបានប្រទានមកដោយសារម៉ូសេតែឲ្យប្រគុណនឹងសេចក្តីពិតនោះមកដោយសារព្រះយេស៊ូវគ្រីស្ទវិញហើយគម្ពីរបានប្រាប់ថាទៀតថាគ្មានអ្នកណាឃើញព្រះឡើយមានតែព្រះច្បត្រាតែមួយដែលគង់ក្នុងព្រះអរាព្រះវរបិតាប៉ុណ្ណោះទ្រង់បានសម្ដែងឲ្យស្គាល់ព្រះអង្គបងប្អូនមើលនៅទីនេះគាត់បានប្រាប់ឲ្យយើងបានដឹងថាមានតែព្រះយេស៊ូវទេព្រះយេស៊ូវដែលគង់មុនគាត់ហើយមានតែព្រះយេស៊ូវទេដែលទ្រង់មានពេញដោយព្រះគុណនិងសេចក្តីពិតយើងឃើញថាក្រិតវិន័យបានប្រទានមកតាមរយៈលោកម៉ូសេប៉ុន្តែព្រះគុណនិងសេចក្តីពិតមកតាមអ្នកណាព្រះយេស៊ូវគ្រីស្ទខុសគ្នាយ៉ាងម៉េចក្រិតវិន័យហើយនិងព្រះគុណក្រិតវិន័យប្រទានមកដើម្បីយើងដឹងពីអំពើបាបហើយយើងដឹងថាបាបនោះក៏ធ្ងន់ពេកណាស់ដើម្បីឲ្យយើងរត់ទៅអ្នកណាតើឯព្រះយេស៊ូវដែលប្រងបានសគត់នៅលើឈើឆ្កាងដែលប្រងមានបន្ទូលថាការទាំងអស់ស្រេចហើយប្រងបានធ្វើសពគ្រប់ដើម្បីសម្រាប់ជួយសង្គ្រោះយើងបានរួចស្រេចហើយឲ្យយើងគ្រាន់តែចូលទៅដោយទទួលជឿព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះហើយយើងបានទទួលអីសេចក្តីសង្គ្រោះសេចក្តីសង្គ្រោះជាអំណោយទានសម្រាប់មនុស្សទាំងអស់ជាការដែលព្រះយេស៊ូវបានធ្វើឲ្យយើងហើយយើងគ្រាន់តែទទួលដោយជំនឿមែនទេនោះអញជាព្រះគុណដែលព្រះអង្គប្រទានមកដល់យើងទទួលយកអ្នកណាដែលទទួលព្រះគ្រីស្ទយេស៊ូវអ្នកនោះទទួលយកអីជីវិតអស់កលជានិច្ចពីព្រោះជីវិតអស់កលជានិច្ចនោះនៅក្នុងព្រះគ្រីស្ទយេស៊ូវហើយយើងដឹងហើយថាព្រះអង្គផ្ដល់ព្រះគុណឲ្យយើងរាល់ម្ដងបងប្អូនយើងធ្វើបាបម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយយើងចេះតែលន់ទួព្រះអង្គចេះតែអីអត់ទោសឲ្យបើគ្មានព្រះគុណបងប្អូនណែបើសាយើងឪពុកម្ដាយវិញតែ2 3ដងហ្នឹងបានឈប់អត់ទៅឲ្យមិនទេប៉ុន្តែព្រះអង្គអត់ទៅឲ្យយើងរហូតឲ្យតែយើងព្រមងាកបែរមករកព្រះអង្គហើយងាកបែរចេញពីអំពើបាបដែលយើងធ្វើនោះអរគុណព្រះអង្គដូច្នេះយើងឃើញថាព្រះយូហានបានធ្វើបន្ទាល់ថាព្រះយេស៊ូវទ្រង់ខ្ពស់ជាងលោកម៉ូសេលោកយូហានបានធ្វើបន្ទាល់ថាព្រះយេស៊ូវនឹងបង្ហាញគេឲ្យស្គាល់ព្រះវរបីបិតាបង្ហាញយើងដែលអ្នកជឿឲ្យស្គាល់ព្រះវរបិតាបើគ្មានព្រះយេស៊ូវយើងអាចស្គាល់ព្រះវរបិតាបានទេអញ្ចឹងបានជា
នៅក្នុងគម្ពីរបានប្រាប់ថាព្រះយេស៊ូវជារូបអង្គនៃព្រះដែលមើលមែនឃើញយើងមិនអាចស្គាល់ឃើញព្រះហើយព្រះជាវិញ្ញាណយើងមិនអាចប៉ះពាល់ព្រះអង្គបានទេដូច្នេះហើយបានជាព្រះអង្គទ្រង់យាងមកម្ដងព្រះត្រឡប់ជាសាច់ឈាមដូចយើងដើម្បីឲ្យយើងបានមើលឃើញព្រះតាមរយៈព្រះគ្រីស្ទយេស៊ូវពីព្រោះព្រះអង្គជារូបភាពនៃព្រះដ៏មើលមិនឃើញសេចក្តីស្រឡាញ់ដែលព្រះមានបងប្អូនមើលព្រះយេស៊ូវតាព្រះអង្គស្រឡាញ់យើងប៉ុណ្ណាហើយការអត់ទោសហើយសេចក្តីមេត្តាករុណាសេចក្តីអណិតអាសូរដែលព្រះអង្គមានសេចក្តីសប្បុរសដែលព្រះអង្គផ្ដល់មកដល់យើងបងប្អូនមើលព្រះគ្រីស្ទយេស៊ូវបងប្អូនហើយខ្ញុំអាចដឹងថាព្រះទ្រង់ស្រឡាញ់យើងយ៉ាងដូច្នោះឯងហើយព្រះអង្គបដូរប្រជញ្ញាជំនួសយើងថែមទៀតផងអរគុណព្រះអង្គហើយយូហានបានធ្វើបន្ទាល់ពីព្រះគ្រីស្ទថាទ្រង់ទទួលដំណែងដ៏ខ្ពស់បងប្អូនគាត់ថាគាត់មិនគួរនឹងស្រាយខ្សែស្បែកជើងព្រះយេស៊ូវផងដូច្នេះគាត់បន្ទាបខ្លួននៅចំពោះព្រះគ្រីស្ទមែនតើលោកយូហានហើយពេលនោះមនុស្សច្រើនណាស់លោកយូហានគាត់មានប្រជាប្រិយភាពណាស់ពេលនោះប៉ុន្តែគាត់បានធ្វើបន្ទាល់ថាគាត់មិនគួរស្រាយខ្សែស្បែកជើងព្រះយេស៊ូវពីព្រោះព្រះយេស៊ូវទ្រង់គង់មុនគាត់ព្រះអង្គទ្រង់មានជាព្រះដែលត្រូវយាងមកហើយគាត់មកដើម្បីធ្វើបន្ទាល់ពីព្រះគ្រីស្ទនោះឯងគាត់មិនបានធ្វើបន្ទាល់ពីខ្លួនគាត់ទេអញ្ចឹងបានជាយើងឃើញថាពេលដែលព្រះយេស៊ូវទ្រង់យាងមកធ្វើបន់ជាមួយទឹកហើយថ្ងៃបន្ទាល់មកព្រះអង្គយាងទីនោះលោកយូហានបាបទីសបានចង្អុលប្រាប់សាសគាត់ថានោះណកូនជានៃព្រះដែលអីដែលដកបាបមនុស្សលោកហើយសាសគាត់តោតាមព្រះយេស៊ូវមែនទេបងប្អូនគាត់អាចបានទុកខត់សិស្សគាត់ថាកុំទៅតាមទេប៉ុន្តែគាត់អនុញ្ញាតឲ្យសិស្សគាត់ទៅតាមព្រះយេស៊ូវពីព្រោះគាត់ដឹងថាគាត់មកដើម្បីធ្វើបន្ទាល់ពីព្រះយេស៊ូវហើយសិស្សគាត់បានទៅតាមព្រះយេស៊ូវបើសិនជាគាត់អត់ដំកើងព្រះយេស៊ូវគាត់នឹងខត់សិស្សគាត់ថាកុំឲ្យទៅមែនទេឲ្យនៅជាមួយគាត់ប៉ុន្តែគាត់បានអនុញ្ញាតឲ្យគេទៅហើយបងប្អូនដឹងហើយថាលោកយូហានទ្រង់លោកយូហានគាត់បានធ្វើគាត់បានធ្វើបន្ទាល់ពីព្រះអង្គហើយគាត់បានប្រាប់ថាព្រះអង្គឯងជាកូនជាមនៃព្រះដែលបោះដោះបាបមនុស្សលោកឥឡូវគោលដៅទី3គោលដៅរបស់យូហានគោលដៅរបស់យូហានជាការប្រសើរបំផុតសម្រាប់អ្នកដែលដើរតាមគាត់ពួកសាសន៍របស់ផងលោកយូហានមានការចាប់អារម្មណ៍ពីព្រះយេស៊ូវបងប្អូនមើលនៅក្នុងយូហានជំពូក3ដដែលដែលយើងអានជំពូក3ខ26នៅក្នុងខ26បាននិយាយយ៉ាងដូច្នេះរួចគេមកឯយូហានក៏ជម្រាបថាលោកគ្រូលោកនោះគឺព្រះយេស៊ូវនោះឯងដែលនៅជាមួយនឹងលោកខាងនាយទន្លេយូដាដែលលោកធ្វើបន្ទាល់ឲ្យមើលលោកក៏ធ្វើបន់ជាមួយដែរហើយបណ្ដាមនុស្សទាំងប្រមាណគេទៅឯលោកវិញបងប្អូនមើលនៅទីនេះសាសគាត់ឈឺឆ្អាលសម្រាប់គាត់មែនទេហើយគាត់បាននិយាយប្រាប់លោកយូហានថាលោកនោះគឺព្រះយេស៊ូវដែលលោកធ្វើបន់ជាមួយទឹកឲ្យនៅនេតលេជូដានឥឡូវលោកធ្វើបន់ជាមួយទឹកឲ្យដែរនៅកន្លែងផ្សេងហើយមនុស្សច្រើនគេទៅឯងទៅឯគាត់ទៅឯព្រះយេស៊ូវដើម្បីធ្វើពិធីបន់ជាមួយទឹកបន្ទាប់ពីបានប្រាប់ថាព្រះយេស៊ូវបានអត់បានធ្វើបន់ជ្រមុជទេគឺសាសរបស់ផងឯងរបស់ផងព្រះអង្គមនុស្សជាច្រើនដូច្នេះបើយើងមើលនៅទីនេះ
បានប្រាប់ឲ្យយើងបានដឹងយ៉ាងម៉េចព្រះយេស៊ូវបានធ្វើបុណ្យជាមួយទឹកច្រើនជាងលោកយូហានមែនជាមួយទឹកឲ្យមនុស្សបន្តែជួនបានមកឲ្យព្រះយេស៊ូវកាន់តែច្រើនឡើងបងប្អូនយូហានបានចាប់យកឱកាសបន្តិចពេលដែលគាត់ឃើញសាសគាត់និយាយប្រាប់យ៉ាងដូចនោះគាត់បានចាប់យកឱកាសបន្តិចដើម្បីបង្រៀនពួកសាសរបស់ផងគាត់អំពីគោលដៅដ៏ធំរបស់ផងគាត់អញ្ចឹងហើយបានជានៅក្នុងខ27ដល់ខ28បានប្រាប់ថាខ្លួនអ្នករាល់គ្នាជាទីបន្ទាល់ពីខ្ញុំដែលខ្ញុំថាខ្ញុំមិនមែនជាព្រះគ្រីស្ទទេគឺគ្រាន់តែទទួលបង្គាប់នឹងមកនាំមកទ្រង់ប៉ុណ្ណោះគាត់ដឹងមុខងាររបស់ផងគាត់គឺមកនាំមកជាអ្នកនាំមុខជាអ្នកនាំសារសម្រាប់ស្ដេចលើអតិស្ដេចដែលទ្រង់ជាមកដូច្នេះហើយបានជាគាត់ប្រាប់សាសគាត់យ៉ាងដូច្នោះហើយនៅក្នុងខបន្ទាប់បានប្រាប់ឲ្យយើងបានដឹងតាមទៀតថាអ្នកណាដែលយកប្រពន្ធនោះឈ្មោះថាជាប្ដីហើយឯពួកមិត្តសម្លាញ់តើគេឈួរស្ដាប់គាត់កំពុងតែរៀបការនោះក៏មានសេចក្តីអំណរអល់ហើយដោយសារសម្លេចប្ដីគឺយ៉ាងនោះឯងដែលសេចក្តីអំណរខ្ញុំបានពោពេញហើយបងប្អូនមើលនៅទីនេះលោកយូហានបានប្រាប់ឲ្យពួកសាសរបស់ផងគាត់បានដឹងថែមទៀតបើយើងមើលនៅទីនេះមានន័យថាបើយើងមកដល់ទីនេះព្រះទ្រង់ត្រួតត្រាលើការទាំងអស់មានអ្នកណាអាចធ្វើការនោះបានលើកលែងតែមកពីណាមកអំពីព្រះមែនទេដូច្នេះឯងគាត់ដឹងហើយគាត់បានធ្វើបន្ទាល់ប្រាប់ថាខ្ញុំមិនមែនជាអីមិនមែនជាព្រះគ្រីស្ទទេខ្ញុំគ្រាន់តែទទួលបង្គាប់មកដើម្បីនឹងណប់នាំមកទ្រង់គាត់ប្រាប់ពីការពិតដល់គេហើយបងប្អូនមើលនៅខខាងក្រោមបានប្រាប់ថាយូហានបាននិយាយពីសេចក្តីអំណរនៃពួកមិត្តសម្លាញ់របស់ប្តីនិងប្រពន្ធដែលកំពុងតែរៀបការពេលដែលរៀបការពេលដែលគេធ្វើពិធីរៀបការពេលដែលគេគ្រូអ្នកដែលរៀបចំសំគមអាពាហ៍ពិពាហ៍បានប្រកាសថាបាត់បានត្រឡប់ជាអីជាប្តីជាប្រពន្ធនោះមែនទេហើយពេលនោះពួកសម្លាញ់យ៉ាងម៉េចគេអរមែនទេអូមែនទេគេទៀតដៃគេអរអរមែនទេលោកយូហានប្រាប់ដល់សាសវកថាយ៉ាងដូចនោះពេលដែលព្រះគ្រីពេលដែលព្រះគ្រីទ្រង់យាងមកដើម្បីបំពេញបេសកកម្មរបស់ផងព្រះអង្គមានន័យថាដូចជាអ្នកដារីកាអញ្ចឹងឯងគាត់គ្រាន់តែជាមិត្តសម្លាញ់ទេមែនទេហើយដូច្នេះហើយពេលដែលការងាររបស់ផងព្រះគ្រីចាប់ផ្ដើមហើយលោកយូហានគាត់ចាប់ផ្ដើមយ៉ាងម៉េចអរអរមែនទេគាត់មានអំណរពីព្រោះបេសកកម្មគាត់ចប់ហើយអ្នកដល់មុខមករៀបចំអីសពគ្រប់ហើយពេលស្ដេចយាងមកគឺយ៉ាងម៉េចបេសកកម្មគាត់ត្រូវអីត្រូវបញ្ចប់ហើយមែនទេដូច្នេះហើយយូហានបាននិយាយពីសេចក្តីអំណររបស់ពួកមិត្តសម្លាញ់នឹងប្រពន្ធកំពុងតែរៀបការថ្មីបាទពេលដែលយើងលើកតម្កើងព្រះគ្រីស្ទជាទី1យើងបានជួយដល់មនុស្សដទៃទៀតបងប្អូននៅក្នុងពួកជំនុំបើពួកជំនុំរបស់ផងប្រាំយើងត្រូវតែតម្កើងអ្នកណាព្រះគ្រីស្ទជាទី1នៅក្នុងជីវិតយើង
កាលណាបងប្អូនប្រាប់ថាគឺជាព្រះគ្រីស្ទហើយដែលទ្រង់ដូរជីវិតខ្ញុំគឺជាព្រះគ្រីស្ទហើយដែលកែខ្ញុំគឺជាព្រះគ្រីស្ទហើយដែលព្រះអង្គទ្រង់បានផ្លាស់ប្ដូរឬក៏អ្វីអ្វីគឺមកអំពីព្រះបងប្អូនហើយនឹងខ្ញុំកំពុងតែដំណើរព្រះហើយមានន័យថាខ្លួនយើងថយថាខ្ញុំមិនអាចធ្វើបានបើគ្មានព្រះគ្រីស្ទអានេះខ្លួនយើងយ៉ាងម៉េចយើងថយចុះដូចជាលោកយូហានដែរដូច្នេះហើយយើងឃើញថាតើសេចក្តីអំណររបស់ផងអ្នកបានខត់ភៀងអ្នកអ្នកណាម្នាក់មិនឲ្យគេមកឲ្យព្រះឬទេបងប្អូនបើសិនយើងមានអំណរខ្លួនយើងយើងខត់ភៀងគេអីអត់ឲ្យមកឲ្យព្រះទេដូចគ្នាលោកយូហានគាត់បើសិនគាត់មានអំណរតែបន្តិចសោះគាត់អត់ដើរតាមព្រះយេស៊ូវទេមែនទេប៉ុន្តែគាត់បានគាត់បានពន្យល់ឲ្យគេយល់ហើយគាត់បានប្រាប់ឲ្យគេបានដឹងអំពីគោលដៅរបស់ផងគាត់តើអ្វីទៅជាគោលដៅដ៏ធំរបស់ផងនេះតើអ្នកចង់បានទីកន្លែងដ៏ប្រសើរហើយចង់ឲ្យគេសរសើរដល់អ្នកឬតើអ្នកមានបំណងថយចុះដើម្បីឲ្យព្រះម្ចាស់យេស៊ូវគ្រីស្ទបានចម្រើនឡើងឬទេចូលឲ្យយើងអធិដ្ឋានសូមព្រះជួយយើងឲ្យចេះបន្ទាបខ្លួនចោះដូចជាលោកយូហានបាបទីសដើម្បីឲ្យព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់បានដំណើរឡើងលោកយូហានបានមានប្រសាសន៍ទៅកាន់សាច់របស់ផងគាត់ថាត្រូវឲ្យព្រះអង្គនោះបានដំណើរឡើងហើយខ្ញុំត្រូវថយចុះវិញយើងយ៉ាងដូចនោះកាលណាយើងចម្រើនក្នុងព្រះគ្រីស្ទច្រើនឡើងយើងទៀបបន្ទាបខ្លួនហើយលើកប្រអងឡើងមុនដំបូងដែលយើងទទួលជឿព្រះគ្រីស្ទយើងលើកខ្លួនយើងភាកច្រើនណាស់យើងព្រះគ្រីស្ទដល់ក្រោយប៉ុន្តែពេលដែលយើងចម្រើនធំឡើងយើងស្គាល់ពីមុខងារយើងយើងចាប់ដើមចប់ប្រអងលើកប្រអងឡើងប្រអងដំកើឡើងកើឡើងយើងចេះច្រៀងសូមឲ្យប្រអងកើឡើងហើយយើងចេះទៀបចប់អរគុណព្រះអង្គនេះជាគោលដៅរបស់ផងលោកយូហានហើយក៏ជាគោលដៅសម្រាប់យើងទាំងអស់គ្នាឲ្យយើងបានថយចុះហើយឲ្យព្រះគ្រីស្ទបានដំណើរឡើងនៅក្នុងជីវិតយើងក្រុមគ្រួសារយើងហើយពួកជំនុំរបស់ផងព្រះអង្គសូមព្រះអង្គចាត់ទ្រង់ប្រទានប្រពោសូមឲ្យបងប្អូនមកអធិដ្ឋានជាមួយខ្ញុំបន្តិចព្រះម្ចាស់ជាព្រះនៃកូនព្រះអង្គឲ្យគុណអរគុណព្រះអង្គដល់ព្រះបន្ទូលព្រះអង្គដែលជួយដាស់តឿនទូបង្គំយើងខ្ញុំទាំងអស់គ្នាឲ្យទូបង្គំយើងខ្ញុំទាំងអស់គ្នាបានដំកើងព្រះគ្រីស្ទឡើងនៅក្នុងជីវិតទូបង្គំយើងខ្ញុំហើយឲ្យជីវិតទូបង្គំយើងខ្ញុំបានបន្ទាបចោលនៅក្រោមប្រហោះរបស់ផងព្រះអង្គដ៏មានគ្រប់ព្រះចេស្តាដើម្បីឲ្យគេបានមើលឃើញព្រះគ្រីស្ទដើម្បីឲ្យគេបានដើរតាមព្រះគ្រីស្ទជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដែរអរគុណព្រះអង្គសូមឲ្យព្រះបន្ទូលនេះបានជាទីដាស់តឿនដល់ចិត្តទូបង្គំយើងខ្ញុំហើយសូមឲ្យគំរូរបស់ផងលោកយូហានបាននៅជាប់ជាមួយនឹងយើងខ្ញុំហើយនឹងគោលដៅដ៏ធំរបស់លោកបាននៅជាប់ក្នុងជីវិតរបស់ទូបង្គំយើងខ្ញុំដើម្បីឲ្យព្រះអង្គទ្រង់បានដំណើរឡើងក្នុងជីវិតយើងខ្ញុំហើយយើងខ្ញុំបានថយចុះដែរអរគុណព្រះអង្គនៅព្រះបន្ទូលថ្ងៃនេះគោលទូសូមនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គហើយយើងមានកម្មវិធីមួយទៀតហើយ